ពួកឯងនេះថតរូបអញមួយណែថតឲ្យឃើញទឹកចូលមាត់អញណា ចូលអាអាដូស្តាយដូស្តាយ មិនមើលហុំតិចងាប់ហើយថតអញ្ចឹង ហើយឲ្យថនមិនដល់ ក៏ភ្លើហ្មងណាមីសាថតអញដល់ 1 2 3ដោ នេះអញឆ្ងល់ពួកឯងថតឲ្យគ្រាប់ភ្នែកមើលហ្មងថតអត់មានប្រើខួរគិតហ្មងតែពីរក្បាលហ្នឹងថតរូបអញតិចមើល ដោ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 មកទៀតដូស្តាយអឺនេះមិនបានអូក្តៅណាបានណាបានហើយ មើលរូបមើលងាប់មើលរូបអញ ហើយទៀតហើយ ហើយថតមិនឃើញក្បាលអញដូចអាបនេះពីនេះល្ងងតពូតសដានមកមីប្រភ្លើមីឃ្លីថតអញវិញអើយបិទភ្នែកចឹងចេះថតដែរឲ្យប្រភ្លើខួរពួកឯងចេះចាំទេ កាហ្វេខំនៅសាខាកំពតស្វាគមន៍បង អត់សុំប្រមាណមួយ បងសុំមួយចានដងគ្រីមមួយបង ខ្ញុំមួយដែរ ចុះពួកបងញ៉ាំក្រូសង់ទេបងនៅកាហ្វេខំនៅសាខាកំពតមានក្រូសង់ដែរបងឆ្ងាញ់ណាស់អូយលងលងនេះ អេឈប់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 ចុះចុះចុះនេះដាក់ចុះសិនមកថតរូបបន្តិចមកហើយនេះនៅស្អីអញថតមួយចេញ បានហើយ ទីបានស្អីថ្ងៃចាំមកថតទៅចេះមែន ពិសេសមិនថតវាម្ដង ដឹងស្អីមានហ្នឹងថតរួមត្រូវចិត្តទៀត លូច្រើនណាស់ពួកឯងអូនធ្វើគេណា ពុកមួយទឹក មួយទឹកអីអូនធ្វើរៀបនំសក់ហ្នឹង ឯងបើឃើញសួរតែអីចឹង ឥឡូវតនេអត់ថតរូបបងមួយណែថតរូបបងឲ្យស្អាតហ្នឹងទៅ ចា ងាប់ហើយថតរូបអញ្ចឹងអើយពួកឯងគេសពុតវាល្ងងល្ងងក្លឹបក្លឹប ពឹងអញសក់កដៀលបានហ្នឹងឯង មានប្រកាសយ៉ាងបាញ់7បែកកាហ្វេខាងណាកប៉ុតបើកលក់ស្អាតច្រើនណាស់ទាំងអស់គ្នាទីតាំងនៅមុខធនាគារ ABA នឹងនៅចិត្ត6តរ៉េនតែម្ដងចា លើកនេះហ่าប្រម៉ូសិនចែកកំប៉ុងទឹក5ថ្ងៃចានេះកំប៉ុងទឹកគេពណ៌ស្អាតស្អាតសាហាវអ្នកទាំងអស់គ្នាទិញទ្រីងកៅធំ2ទទួលបានកំប៉ុងទឹកមួយបញ្ជាក់មួយថ្ងៃគេចែកតែ100កំប៉ុងទេណា ពេលគេចែកកំប៉ុងទឹកអស់ហើយពីប្រម៉ូសិនទិញ2ថែម1បញ្ជាក់ម្ដងទៀតណាប្រម៉ូសិន5ថ្ងៃ5 6 7 8 9ច្រើនថ្ងៃណា នៅនេះគេមានពីរជាន់ទៀតណាបាក់ឡើងជាន់ខាងលើខាងលើគឺធំទូលាយមែនតើអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចង់អង្គុយខាងក្រោមក៏បានឡើងមកខាងលើក៏បានដែរចាជួបគ្នានៅកាហ្វេខំនៅសាខាកំពត។